ជំរាបសួរទូរទស្សន៍និកជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីហងមេព័ត៌មានម៉ោងទី 2 ទីបាទដោយសារតែយើងផ្លេរូបយឺតបន្តិចទេថ្ងៃនេះអញ្ចឹងឥឡូវនេះដើម្បីកុំអោយខកពេលវេលាព្រោះចុងសប្តាហ៍ផងឃើញចប់ចឹងទៅឃើញដើរកំសាន្តបន្តិចខាងក្រៅឲ្យលំហែអារម្មណ៍បាទអញ្ចឹងយើងចាប់ផ្ដើមផ្សាយរឿងរបស់យើងតែម្ដងទៅសិលាកុំអោយខកពេលយូរព្រោះថ្ងៃនេះបើតាមព័ត៌មានជាបឋមនោះឃើញថាករណីគ្រោះថ្នាក់ចរាចរណ៍យប់មិញនេះបាទទាំងកាលពីល្ងាចហើយនិងយប់មិញបណ្ដាលឲ្យមនុស្ស 3 នាក់បានស្លាប់ទៅហើយបាទជាករណីគ្រោះថ្នាក់ចរាចរណ៍បាទតោះយើងចារឿងទី1នេះគឺជាករណីដែលភ្លើងងឹតហើយជិះលឿន ក៏ទៅបុកនឹងរមាក់ម៉ូតូផ្លោងជាង 10 ម៉ែត្រចាចូលប្រឡាយទឹកស្លាប់ម្នាក់ផងដែរអញ្ចឹងហើយណាស់បរិមាណម្នាក់ចាគឺផ្កាប់មុខស្លាប់ហើយម្នាក់ទៀតរងរបួសធ្ងន់ខណៈដែលជិះម៉ូតូលឿនពេកជ្រុលទៅបុកនឹងរមាក់ម៉ូតូផ្លោងជាង 10 ម៉ែត្រចូលត្រាំទឹកប្រឡាយបឹងកំផ្លោកនៅមុខបន្ទាយកងពលតូចលេខ70តាមបណ្ដាយផ្លូវជាតិលេខ3ដែលស្ថិតនៅក្នុងភូមិព្រៃព្រីងខាងត្បូងសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យហេតុការណ៍នេះបានកើតឡើងនៅម៉ោង 9:30 ថ្ងៃទី 27 សីហាហើយបើតាមសមត្ថកិច្ចដែលនៅកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលដែលកើតហេតុម៉ូតូស្មាស់ រមាក់ម៉ូតូពេញទំហឹងតែម្ដងម្ដងឲ្យផ្លោងជាង10ម៉ែត្រធ្លាក់ចូលក្នុងប្រឡាយកំផ្លោកដែលនៅមុខនឹងបន្ទាយកងពលតូចលេខ70ចំណែកអ្នកបើករមាក់ម៉ូតូមិនបានផ្លោងចូលទឹកជាមួយនឹងរមាក់ម៉ូតូទេចាគឺខ្ទាតទៅបោកក្បាលនិងចិញ្ចើមផ្លូវរងរបួសធ្ងន់អ្នកបើកម៉ូតូបង្កដួលផ្កាប់មុខបោកក្បាលស្លាប់នៅកន្លែងកើតហេតុរីឯអ្នករួមដំណើរជាមួយគឺរងរបួសស្រាលបានរត់គេចខ្លួនបាត់ស្រមោលអ្នកបើកម៉ូតូវែវប
ដឹកជាបញ្ជូនយកទៅជាបាននៅឯមន្ទីរពេទ្យប្រកបសមត្ថហើយក្រោយពេលដែលកាត់ហេតុរមាក់ម៉ូតូកង់3ដែលចុះទៅផឹកទឹកប្រឡាយខូចខាតផ្នែកខាងមុខត្រូវបានសមត្ថកិច្ចស្ទូចយកទៅរដ្ឋាភិបាលបាទចាប់ផ្ដើមបើកឈុតទី 1គឺចេញមកគឺសោកវិនាដកម្មតែម្ដងបាទ nih bok chim muoy nung moto kong 3 mấy cái moto veo ba moto veo bok chim muoy nung moto kong 3 cha cha bok ấy có tiệt sba hôm nay mấy mình men lan bok phóng mà cứ tới tiệt đó thằng nó tới đang chia giang mịch đai ba ni xong ta lan bok ở phía cầu cái tiệt moto kong 3 chô tới trong tึก ở nung mang tới là ni lan stuj ở phòng stuj kong 3 chỉnh đi tึก cái phlauk mà bà chẳng bận đào ơi nhà sập nên đừng cần lại mình cứ mà cha mà tô về cứ quạt sập bọc cái bà sập cặp một món cha hơi nhà room đầm nào chỉ mỗi nằm mà tô về nó có rốt bát này bà chấm bao nhiêu trăm rốt bò nhà sập vậy này nhà bà cha mà đây trăm rốt vậy bà này hả lúc nhà mới khơi hay na sau cái nền cảm của thân hạ dài tròn chẳng tí dương để không niêm dương bị chiều phù rốt để phương đầm nào tam plau xa thiệt nạ dương bằng thêm cả prong bà giặt thêm tiết bởi phù hồ ní hơi để dương mưa tấu hơi dương cụ ở phê khá lái ai cả nà phê khá lái dương tâu bà giặt
បាទទីបំផុតដែលនៅពេលដែលយើងបើកបរក្នុងរូបភាពបើសិនជាមានជាតិស្រវឹងបាទឬក៏បើកបរក្នុងល្បឿនលឿននៅពេលយប់ម៉ូតូមិនសូវមានភ្លើងផងវាអាចគ្រោះថ្នាក់អញ្ចឹងបើសិនជាយើងមានការប្រុងប្រយ័ត្នគ្រប់ពេលវេលាគ្រប់ម៉ោងទៅអនុយើងអាចកាត់បន្ថយនៅការគ្រោះថ្នាក់ទាំងនេះកើតឡើង ចា៎បាទតោះទៅទៀតយើងមកករណីនេះគឺតកតងទៅនឹងរឿងគ្រោះថ្នាក់ចរាចរណ៍គឺអតីតFreshy Boy និងតារាសម្ដែង បានបើករថយន្តទៅបុកនៅនគរបាលខណ្ឌ7មករាហើយបើករថយន្តគេចចេញទៅបាត់រថយន្តលេខ C OH 305 ពណ៌ស្ករបើកបោកដោយបារោះម្នាក់ត្រូវបានគេស្គាល់ថាជាអតីតFreshy Boy បច្ចុប្បន្នជាពិធីករនឹងតារាសម្ដែងចាបើករថយន្តទៅបុករថយន្តរបស់នគរបាលខណ្ឌ7មករាហើយប្រើពាក្យសម្ដីប្រមាថរួចហើយបើករថយន្តចេញទៅបាត់ប៉ូលីសឯណោះវិញចាអះអាងថាខ្លួននឹងប្តឹងពិធីកររូបនោះ ហេតុការណ៍នេះគឺកើតឡើងនៅវេលាម៉ោង12:43នាទីរំលងអាធ្រាត្រឈិនចោថ្ងៃទី21សីហានៅជិតស្តុបនគរបាលនៅជិតប៉ុស្តិ៍នគរបាលអូឡាំពិកតាមផ្លូវលេខ157កែងពីរយជិតស្រប្របីសង្កាត់អូឡាំពិកខណ្ឌចំការមនភិគីខាងប៉ូលីសបើករថយន្តកាមេរ៉ាបលែនប៉សជិះគ្នា3នាក់ហ្វតតាជាមន្ត្រីនគរបាលចរាចរណ៍ខណ្ឌ7មករាទាំងអស់ បានអះអាងថាមុនពេលដែលកើតហេតុគាត់បើករថយន្តតាមផ្លូវលេខ257កាត់លិចចំណែករថយន្តរបស់អតីតFreshy Boy រូបនោះគឺបើកបរតាមផ្លូវលេខ157ពីត្បូងទៅជើងខណៈដែលមកដល់ចំណុចខាងលើគឺជាផ្លូវដែលកំពុងតែជួសជុលបណ្ដាញលូហើយយប់ជ្រៅស្ងាត់ផងនោះរថយន្តបង្កគឺបើកលឿនផ្លូវមកដល់ចំណុចផ្លូវបែកជាបួនបានបុករថយន្តរបស់គាត់ចំពីមុខពេញទំហឹងបណ្ដាលឲ្យបែកធុងទឹកចានឹងខ្ទេចមុខខាងស្ដាំ តែមិនបង្កឲ្យនរណាម្នាក់រងរបួសទេចំណែករថយន្តខាងពិធីកររូបនោះក៏រងការខូចខាតដែរសូមបញ្ជាក់ថាមន្ត្រីនគរបាលខណ្ឌ7មករាទាំង3រូបសុទ្ធតែមានវ័យចំណាស់និងចាសុទ្ធតែមានវ័យចំណាស់នឹកស្មានថាពិធីកររូបនោះនឹងសុំទោសបែរជាបកគលនោះចុះពីលើរថយន្តស្ដីបន្ទោសនៅពាក្យសម្ដីប្រមាថមិនសមរម្យហើយបានបើករថយន្តចេញទៅបាត់ធ្វើមិនដឹង ទោះបីជាយ៉ាងណាភិគីខាងរថយន្តកាមេរ៉ាបលែនចាដែលបើកបោដោយនគរបាលខណ្ឌ7មករាគាត់បានអះអាងថាគាត់បានចាំស្លាកលេខរថយន្តនោះហើយហើយព្រឹកនេះពួកគាត់នឹងទៅដាក់ពាក្យបណ្ដឹងឲ្យសមត្ថកិច្ចតាមចាត់ការតាមផ្លូវច្បាប់ចំណែកភិគីខាងពិធីករមិនត្រូវបានស្រាយបំភ្លឺឲ្យដឹងពីហេតុការណ៍នេះទេដោយសារតែពេលនោះគឺបើកឡានចេញទៅបាត់ហើយក៏មិនអាចសុំការបំភ្លឺបានដែរចា បាទនេះរូបភាពនេះគឺរូបភាពនៅសល់តែខាងឡានប៉លីស7មករាទេបាទអញ្ចឹងហើយដែលប៉លីសគាត់អះអាងថាឡានមកខាងទៀតជាពិធីករតែគាត់ខាងតារាមិនពិធីករខាងយាយពណ៌មាននេះណាចាបាទអញ្ចឹងទេចុះបើសិនជាប៉លីសគាត់នៅក្នុងឡានហ្នឹងគ្រោះថ្នាក់អញ្ចឹងហើយបើបុកទៅហើយយើងជាអ្នកប៉លីសដែរនោះមិនក៏មិនខ្វាត់សិនទៅបាទដើម្បីដោះស្រាយគ្នា បាទឬមួយក៏គេនោះថាខាងប៉លីសនឹងគាត់ខុសដែរឬយ៉ាងម៉េចវាពិបាកដែរបាទឥឡូវយើងអត់ដឹងថាភាគីខាងពិធីកនោះគាត់ជានរណានៅឯណាទេបាទតែគាត់អត់ដឹងថាគាត់ប៉លីសនឹងគាត់និយាយថាពិធីកនោះបានប្រមាថមកលើគាត់បាទហើយគាត់ថាគាត់3នាក់ប៉លីសទាំងអស់ ហើយមានកំភ្លើងដល់ក្នុងឡានផងបាទគាត់មិនទៅយកពាក្យពេចន៍គម្រាមកំហែងនេះទេប៉ុន្តែពិធីកររូបនោះបែរជានិយាយប្រមាថមកលើគាត់ទៅវិញបាទប៉ុន្តែបើដឹងតែចឹងទៅហើយបើគេបុកទៅហើយហើយបើចុះមកប្រមាថហើយមិនគុំខ្វាត់ខ្លួនសិនទៅយើងជាប៉លីសតើបាទហើយមកដោះស្រាយគ្នាសិនទៅបើរឿងអត់មានត្រូវមកប្រមាថដាក់គ្នាទេព្រោះយើងមកទៅជែកគ្នាពីរឿងថាមូលហេតុនៃការបុកអ្នកណាខុសអ្នកណាត្រូវយើងនិយាយពីសំណងវិញប៉ុន្តែគាត់ឆ្
ถ้าแต่พิธีกรตัวตัวยืนนี่ท่าทางเนี่ยปอดมีนแต่ก็ทางดารามายืนดาราไปขอกนี่ทางเนี่ยปอดมีนมาก็ดารานั่นคือทางศิลปะมายืนทางปอดมีนตั้งแต่เรื่องบกมาบอกให้ให้นักครูทนายเซ็งเซ็งแบบบดละมือเซ็งเซ็งเกิดล้างคือในครั้งนี้ให้มาแต่บทครั้งนั้นก็เลาะก็เชงกันนะก็สำแดงก็เชียงนะอันนั้นแต่ครั้งนั้นให้ยืนอัดดังไงบาดปัญไตยังนาก็ด้อยนี่ตรากาเมื่อปีตัดเพียบจะแสดงถ้าตาตัดเพียบนู้
អ្នកណាអ្នកដែលខុសជាងយកពីហេតុផលផ្លូវច្បាប់អ្នកណាខុសជាងអ្នកណាបាទពីព្រោះហេតុអីបានជាប៉ូលីស3នាក់រហូតដល់ប៉ូលីស3នាក់បុកហើយបដោយឲ្យភៀកគេមកខាងនោះនៅតែទៅធម្មតាចាបាទវាហ្នឹងវាយើងគួរឆ្ងល់ដែរណាបាទអញ្ចឹងទេបើសិនជាពិធីករនោះគាត់ចេញមុខមកបំភ្លឺអត់ទេតាមពិតគាត់បុកខ្ញុំនឹងគាត់ត្រូវសងខ្ញុំតែខ្ញុំខ្ជិលតែគាត់និយាយចឹងទៅមិនទៅអានេះយើងឧទាហរណ៍ទេព្រោះយើងឥឡូវនេះនិយាយតែមួយខាងហ្នឹងឃើញតែឡានភៀកគីមួយខាងឯឡានពិធីករនោះគឺគាត់ទៅបាត់ហើយបាទអញ្ចឹងតិចទៀតគង់តែមានពិធីករនោះគាត់មកបំភ្លឺឯងបាទបាទឥឡូវយើងអត់ទាន់ស្គាល់យើងនិយាយប៉ុណ្ណឹងសិនទៅបាទតោះចាឥឡូវយើងបន្តចូលទៅមកករណីទៀតដែលប្រជាពលរដ្ឋយើងនាំគ្នាផ្អើលឆាឡោសង្ស័យថាជាករណីយករថយន្តទៅប្លង់ចោលចាកាលពីម៉ោង12និង15នាទីរំលងអាធ្រាត្រគឺឈានចូលថ្ងៃទី23សីហានេះចាតាមផ្លូវបេតុងមុខវត្តនិគមក្នុងសង្កាត់បឹងកក់ទី2ខណ្ឌទូកោកចាហើយប្រជាពលរដ្ឋនៅជិតកន្លែងកើតហេតុនោះបានដឹងថាកាលពីម៉ោង7យប់ថ្ងៃទី22សីហាគឺមានរថយន្តកាមេរីឆ្លាមពណ៌ត្រីឆ្លូតមួយគ្រឿងចតទុកចោលនៅមុខផ្ទះប្រជាពលរដ្ឋតាមផ្លូវបេតុងវត្តនិគមដែលចតគឺបើកភ្លើងហ្វាទុកចោលចានឹងមានកូនសោជាប់នៅក្នុងរថយន្តតែមិនឃើញជាឃើញមានម្ចាស់រថយន្តនៅក្នុងនោះទេចតតាំងពីម៉ោង7រហូតទៅដល់ម៉ោងជាង12រំលងអាធ្រាត្រតែមិនឃើញមានម្ចាស់រថយន្តចាហើយធ្វើឲ្យប្រជាពលរដ្ឋនាំគ្នាផ្អើលឆាឡោសង្ស័យថាជាករណីចាមានអ្នកយករថយន្តទៅប្លង់ចោលចាឬក៏ជាករណីបាត់ល្មើសផ្សេងផ្សេងចាទៅប្រជាពលរដ្ឋបានរាយការណ៍ទៅឲ្យអាជ្ញាធរមូលដ្ឋានចុះទៅជួយអន្តរាគមន៍រហូតដល់ម៉ោង7:01រំលងអាធ្រាត្រទើបឃើញម្ចាស់រថយន្តដើរមកដល់ប្រាប់ថាគាត់បើករថយន្តមកលេងផ្ទះបងប្អូននៅជិតនេះហើយភ្លេចកូនសោនៅក្នុងរថយន្តទើបតែរកឃើញកូនសោមួយទៀតយកមកចាក់ចាហើយគណៈដែលម្ចាស់រថយន្តមកដល់ចាមកដល់ក៏ចាដេលែងឆេះដោយសារតែភ្លើងនឹងបើកទុកចោលរហូតដល់អស់អគុយឡានទៅហើយអចាអញ្ចឹងមានគាត់ចុះពីរថយន្តគាត់អត់បានបិទភ្លើងហ្វានឹងហើយឡុកច្រឡំឡុកសោនៅខាងក្នុងបាទគាត់បិទម៉ាស៊ីនហើយប៉ុន្តែនៅបើកភ្លើងនៅបើកភ្លើងអញ្ចឹងគាត់ចុះចេញទៅគាត់សាប់ថាធម្មតាឡានទីកណាដើរចេញទុងប្រហែលជា10នាទីអីហ្នឹងគឺឬក៏5នាទីវាឡក់ខ្លួនឯងហើយចាអញ្ចឹងចាបាទអញ្ចឹងដល់ពេលគាត់ចេញទៅគាត់ភ្លេចសោនៅក្នុងហ្នឹងចេញទៅរោសោនោះឃើញអញ្ចឹងមានតែគាត់រោសោមួយទៀតបាទអញ្ចឹងតាមពិតឡានរបស់គាត់នេះអត់មានបាត់ល្មើសអីទេដោយសារតែគាត់ចេញទៅគាត់ភ្លេចសោនៅក្នុងហ្នឹងហើយភ្លេចបិទភ្លើងទេមិញថានៅភ្លើងទៀតបាទវាឡានទំនើបជាងហ្នឹងគឺទោះបីអត់បិទដែរតែកណាចោះទៅគឺវាបិទខ្លួនឯងចាឡុកបាទប៉ុន្តែមិញសេរីអីមិញឆ្លាមបាទឆ្លាមមុខដូចទៅឆ្លូញបាទវាអត់បិទខ្លួនឯងធ្វើឲ្យផ្អើលគេអស់តោះតែទៀតចាចូលទៅករណីគ្រោះថ្នាក់ចរាចរណ៍បន្តទៀតដែលជិះម៉ូតូទៅបុកនឹងរថយន្តបណ្ដាលឲ្យដួលបោកក្បាលរងរបួសធ្ងន់ខ្លួនឯងបរិសម្នាក់នឹងក៏រងរបួសធ្ងន់ធ្ងរខណៈដែលជិះម៉ូតូទៅបុកនៅចំពាក់កណ្ដាលរថយន្តចាឲ្យបណ្ដាលឲ្យក្រពើទ្វារជំហៀងខាងស្ដាំម៉ូតូវិញខ្ទេចមកកំណាត់ខាងមុខគ្រោះថ្នាក់នេះបានកើតឡើងនៅម៉ោង7យប់ថ្ងៃទី22សីហានៅចំណុចផ្លូវលេខ528កែងផ្លូវលេខ217សង្កាត់បឹងកក់ទី1ខណ្ឌទួលគោកអ្នកបើករថយន្តឈ្មោះថាម៉ែងសវណ្ណកុមារភេទប្រុសអាយុ26ឆ្នាំស្នាក់នៅក្រុម15ភូមិ2សង្កាត់3ខេត្តព្រះសីហនុគាត់បានឲ្យដឹងថាគាត់បើករថយន្ត Land Cruiser សេរីចាស់ពណ៌ប្រផេះក្នុងទិសដៅពីកាតូលិកតាមផ្លូវលេខ528ចំណែកម៉ូតូ525 Free 2011ពណ៌ខ្មៅបើកបរដោយបរិសម្នាក់តាមផ្លូវលេខ317ពីជើងទៅត្បូងក្នុងលបឿននិងលឿនគណៈដែរមកដល់ចំណុចផ្លូវបែកជា4ម៉ូតូជិះលឿនពេកចាចាប់ហ្វ្រាំងអត់តនក៏ជ្រុលទៅបុកចំពាក់កណ្ដាលរថយន្តធ្វើឲ្យក្រពើទ្វារជំហៀងខាងស្ដាំរីឯអ្នកបើកម៉ូតូបោកក្បាលនឹងថ្នល់រងរបួសធ្ងន់ធ្ងរហើយម៉ូតូវិញខ្ទេចចាមួយកំណាត់ខាងមុខក្រោយពេលដែលកាត់ហើយអ្នកបើករថយន្តមិនបានរត់គេចនោះទេដែលគាត់អះអាងថារថយន្តរបស់គាត់មិនបានខុសទេគឺម៉ូតូជិះទៅបោករថយន្តរបស់គាត់ដោយខ្លួនឯងចំណែកអ្នកដែលរងរបួសត្រូវរថយន្តសង្គ្រោះយកទៅព្យាបាលនៅគ្លីនិកឯកជនចំណែកម៉ូតូនៅរថយន្តសមត្ថកិច្ចក៏វាស់វែងចាយកទៅរសាទុកនៅទីការដ្ឋានខណ្ឌទួលគោករងចាំធ្វើការដោះស្រាយបន្តទៀតដែរនៅពេលដែលអ្នកជំងឺដឹងខ្លួនចាណាយើងគេតើមិញឈ្មោះអីសវណ្ណអីណាញ៉ៃងសវណ្ណកុមារអីឈ្មោះដូចតួលខោនញ៉ៃងសវណ្ណកុមារខ្ញុំប្រណាមហៅថាញ៉ៃងសវណ្ណកុមារអ្នកឃើញរឿងលខោន
บาติเตียทมลิงเข้าหน่อยบาตาตาเตียจ้าโจมาได้ดูอดเซลสัวเราจะรูปดาสายอะไรอย่างเงี้ยบางยัยแต่ดูก็งูก็งูตัวแต่ในชนแบบสนับมันได้เตะลูกทิ้งไงนั่นยัยดูหูเรื่องก็งูก็งูมันเราแต่ออกดาสายนั่งตัวแต่ในชนมาต่อเดี๋ยวโจมาเตยมากะระในเตี้ยได้เช้าลุยจ้ามาโตหมวยเครื่องเคยมกหาเคยหนังมกหายในแต่จับมันบานเตี้ยจ้าอดเห็นจับเช้าไอ้จ้ามาโตคลิกปอฟอเปะฟลาเลยพนมปิ่งจ้าอะไรยังเดฟ้าตะรุเพียบตอนนี้ฟงลองเรื่องนี้มวยฟันจ้าแต่ในกิจจนอะไรยังปตอเตือมวยเตี๊ยดเดฟ้าแต่รุเพียบตอนประทำลองยังสมแยมมองเต้าจ้าบ่าสมสมแยมหน่อยเต้าเพื่อผัวหอดอนมองสมแยมบัดได้บ่าจังเต้สมเชียร์ไซลุเนี่ยสมเปย์สมระแต่ฉันเต้าหายยังติดเตี๊ยดยังหนึ่งวันมุกจุกเนี่ยปตอได้จ้ารุเพียบคลาสเรายืดบ่าจังสมสมระแต่ฉันจุกเนี่ยติดเตี๊ยดบ่า